ចាប់ផ្ដើមចំនួនរបៀងក្រុម D Bagger ជាមួយនឹងកូនកូនរបស់បាទក្រុមតាំងពីក៏គាត់តែជាងគ្នានេះហើយគៀងត្រវែលគៀងត្រវែលបន្តមានចំណុចដែលចាប់អាចវៃបានទេ D Bagger កំពុងតែសម្រេចចិត្តលេងសេះរីយ៉ាងណាគណៈដែលក្រុម D Bagger មានការគាំងទៅលើបញ្ហាបច្ចេកទេសបាទហើយកូនខ្មែរបតគាត់ព្យាយាមសម្រេចចិត្តលេងសេះរីយ៉ាងណាគណៈដែលក្រុម D Bagger មានការគាំងទៅលើបញ្ហាបច្ចេកទេសបាទហើយកូនខ្មែរបតគាត់យ៉ាងណាបាទក្រុម D Bagger កំពុងតែជ